កម្មភាពប្រសងមុនឡើងឆាន់ថ្ងៃត្រង់ថ្ងៃនេះផងដែរគឺត្រូវនៅថ្ងៃសៅរ៍900ឆ្នាំថោះបញ្ញស័កពុទ្ធសករាជ2567ដែលត្រូវនៅថ្ងៃទី13ខែឧសភាឆ្នាំ2023ណាឥឡូវប្រសងនិមន្តមកគង់សិក្សារៀនសូត្រច្រើនសូមឲ្យពុទ្ធបរិស័ទជួយបង្កើនសទ្ធាការទំនុកបំរុងផងណាពីសកម្មភាពនិមន្តឡើងឆាន់ថ្ងៃត្រង់ណារាល់ថ្ងៃនេះគឺទាំងព្រឹកទាំងថ្ងៃត្រូវចំណាយបច្ច័យនោះដើម្បីធ្វើចង្ហាន់បន្ថែមទៀតហើយសូមប្រកេនណានឹងជួលដំណឹងទៅបងប្អូនណាថ្ងៃរៀងរាល់ថ្ងៃសៅរ៍1500ជាថ្ងៃវេនចង្ហាន់របស់ខ្ញុំកាណាបាសាដែលស្មីលជាងហាងខែនេះប៉ះត្រូវនៅថ្ងៃទី19ខែ5 2023ចឹងសូមគោរពជួយបងប្អូនទាំងអស់ជួយចូលរួមទាំងអស់គ្នាផងណាដើម្បីជាការទំនុកបំរុងប្រសងណាមិនមែនតែចង្ហាន់មកពេលនឹងប្រសងទេយើងសបច្ច័យហ្នឹងក៏ត្រូវយកមកជួយទ្រទ្រង់ឧបត្ថម្ភក្នុងវត្តបន្ថែមទៀតអញ្ចឹងក្រុមជួយបងប្អូនទាំងអស់ជួយចូលរួមទាំងគ្នាណាសូមអនុមោទនានេះជាសកម្មភាពប្រសងមុនឡើងឆាន់ថ្ងៃត្រង់ណាលោកម្ចាស់ទូចមានម្ចាស់លេបចាស់ជាលេងឥឡូវម្ចាស់ពន្លឺចាស់ពន្លឺណាហើយnênចាស់តាបុយអញ្ចឹងហ៎មើលគេតាប៊ូណានិមន្តមកគង់នៅវត្តស្លាកែតណាអរគុណសម្រាប់បងប្អូនទាំងអស់គ្នាដែលបានមានចិត្តជ្រះថ្លាការទស្សនាមើលហើយប្រកេនមួយទៀតតកតនឹងលោកម្ចាស់ដែលមានបំណងចង់មកសិក្សារៀនសូត្រនៅតែបន្តទទួលលោកម្ចាស់រហូតដល់ថ្ងៃចូលព្រះវស្សាគឺឈប់ទទួលតែម្ដងនៅទីនេះមានសាលាពុទ្ធិកបង្ហាត់បង្រៀនដូចជាសាលារដ្ឋចឹងសម្រាប់ប្រសងពុំតន់ជាអសរសោះគឺសម្រាប់កម្រិតថ្នាក់ទី1ពិសេសថ្នាក់ទី1ទី2ទី3និងទី3ប្រឡងរងនិងប្រឡងចូលតែម្ដងអញ្ចឹងសូមត្រេកអរជ្រះថ្លាអនុមោទនាដែលមានធនធានប្រសងសិក្សារៀនសូត្រហើយក៏ច្រើននៅក្នុងវត្តស្លាកែតខេត្តបាត់ដំបងសូមអនុមោទនា